វត្តសង្ខេបនៃព្រះពុទ្ធទាំង5ព្រះអង្គដែលបានត្រាស់ដឹងនៅក្នុងផតកៈទាំងនេះនៅក្នុងគំនូររូបព្រះពុទ្ធទាំង5ព្រះអង្គដែលបានត្រាស់ដឹងនៅក្នុងផតកៈទាំងនេះគេឃើញរូបនៅក្រោមព្រះពុទ្ធទ្រង់ព្រះនាមកកុសន្ធោជាគូរូបមន្តព្រះពុទ្ធទ្រង់ព្រះនាមកោនិកមនោជាគូរូបនិករាជព្រះពុទ្ធទ្រង់ព្រះនាមកសបោជាគូរូបអណ្ដើកព្រះពុទ្ធទ្រង់ព្រះនាមគោតមោជាគូរូបគោព្រះពុទ្ធទ្រង់ព្រះនាមអរិយមេត្តាយោជាគូរូបខ្លាឬរូបលិចស័យគេនាំគ្នាឆ្ងល់ថាតើព្រះពុទ្ធទាំង5ព្រះអង្គនេះព្រះអង្គជាសត្វមន់ជានាគជាអណ្ដើកជាគោជាខ្លាឬព្រះពុទ្ធទាំង5ព្រះអង្គនេះគ្រាន់តែមានឈ្មោះហៅថាមន់និករាជអណ្ដើកគោខ្លាឬក៏ព្រះពុទ្ធទាំង5ព្រះអង្គនេះមានប្រវត្តិបែបណាវិញបានជាអរិយធម៌ខ្មែរគេគូររូបមន់និករាជអណ្ដើកគោខ្លានៅពីក្រោមបែបនេះទៅវិញប្រវត្តិនៃព្រះពុទ្ធទាំង5ព្រះអង្គនេះមានដំណើរពិតប្រាកដណាស់នៅក្នុងសាស្ត្រាក្អែកសូរនិងសាស្ត្រាធម្មតាមហាអនន្តគុណខ្សែ3ត្រង់សន្លឹក 6B តទៅខ្ញុំសូមដកស្រង់និងសម្រួលដោយសង្ខេបចេញពីឯកសារខាងលើនេះទុកជាអរិយធម៌សម្រាប់កូនខ្មែរបានដឹងតទៅពីអតីតកាលដ៏យូរលង់ទៅជាច្រើនមកហើយមានស្ដេចក្អែកសូរទាំងគូញីឈ្មោលនាំគ្នាកាច់សម្បុកពងកូនលើដើមឈើមួយក្បែរឆ្នេរសមុទ្រលុះពងបានចំនួន5ក្អែកសូរញីឈ្មោលក៏ចាំថែរក្សាពងនោះដោយយកចិត្តទុកដាក់ណាស់ថ្ងៃមួយកាក់កាមហាក្អែកមានការអស្ចារ្យព្រួយចិត្តខ្លាំងណាស់ពីព្រោះមានខ្យល់ព្យុះបោកបក់ខ្លាំងធ្លាក់ទាំងពងទាំងសម្បុកទៅក្នុងទឹករុះរោយរពាយអណ្ដែតតាមទឹកអស់ទៅកាលនោះក្អែកសញីមូលស្រែកយំសោកស្រណោះអាឡោះអាឡៃពងខិតហាវឆ្លែឆ្លាទៅតាមឆាបឆក់យកពងពីក្នុងទឹកមកវិញពំបានក្អែកសញីឈ្មោលព្រួយចិត្តខ្លាំងតលតែស្លាប់ឯផលញីឈ្មោលបានទៅចាប់កំណើតនៅស្ថានព្រហ្មលោកទាំងពីរមានឈ្មោះហៅថាកកាមហាព្រហ្មសោយសម្បត្តិរហូតដល់សព្វថ្ងៃនេះពងទាំង5នេះចេះតែអណ្ដែតចេញពីគ្នាឆ្ងាយទៅឆ្ងាយទៅតែទូអង្គព្រះពុទ្ធពុំដែរវេទនាដោយពងមន់ពងទីឡើយពងក្អែកអណ្ដែតច្រាស់ទឹកមានពន្លឺមហិមាគួរឲ្យអស្ចារ្យណាស់ពងទី1អណ្ដែតទៅដល់សត្វមន់មន់រើសយកទៅរក្សាទុកពងទី2អណ្ដែតទៅដល់ស្ដេចនិករាជស្ដេចនិករាជរើសយកទៅថែរក្សាទុកតែពងទី3អណ្ដែតទៅដល់សត្វអណ្ដើកអណ្ដើកក៏រើសយកទៅថែរក្សាទុកពងទី4អណ្ដែតទៅដល់សត្វគោគោក៏រស់យកទៅថែរក្សាទុកពងទី5អណ្ដែតទៅដល់សត្វខ្លាខ្លាក៏រស់យកទៅថែរក្សាទុកសត្វទាំង5គឺមាន់និករាជអណ្ដើកគោខ្លាខំយកពងដែលខ្លួនរើសបានទៅថែរក្សាទុករហូតដល់គម្រប់ថ្ងៃខែពងទាំង5ញាស់ព្រមគ្នាសត្វទាំង5នេះពេលធំឡើងកាលណាក៏ប្រែកាលាជាមនុស្សទាំងអស់
ដើម្បីធ្វើខ្លួនឲ្យបានត្រាស់ដឹងជាព្រះពុទ្ធមនុស្សកាលាខ្លួនទាំង5នាក់ខំធ្វើចិត្តឲ្យបានបរិសុទ្ធខំរក្សាសីលខំចម្រើនមេត្តាភាវនាឲ្យសុខិតមួយថ្ងៃបន្តិចបន្តិចជាដរាបលោកខំធ្វើចិត្តឲ្យបានបរិសុទ្ធយូរយូរទៅឃើញថាមិនសូវបានផលល្អមនុស្សទាំង5បានលាអ្នកថែរក្សាព្យាបាលខ្លួនចេញទៅធ្វើធរអ្នកទាំង5បានចេញដំណើរគ្នាទៅជួបគ្នានៅកន្លែងមួយអ្នកទាំង5នាក់ក៏សន្ទនាសាក់សួរគ្នាទៅវិញទៅមកទើបដឹងថាសុទ្ធតែជាអ្នករក្សាសិលដូចគ្នាអ្នកទាំង5បបួលគ្នាចុះឆ្លងទឹកស្ទឹងទៅត្រើយម្ខាងតែទឹកស្ទឹងនោះជ្រៅពេកមិនអាចឆ្លងទៅបានក៏នាំគ្នាទៅឈររង់ចាំមើលក្រែងមានអ្នកណាម្នាក់ទីអុំទូកមកនឹងសុំគេជួយចម្លងទៅត្រើយម្ខាងនឹងបានទៅរក្សាសិលចម្រើនមេត្តាភាវនានៅទីនោះពេលនោះស្រាប់តែមានស្រីម្នាក់ឈ្មោះនាងមយីមយាបានរៀបចំបាយទឹកនំចំណីជូនមេណាបៃតាពិសារនឹងហើយនាងបណ្ដាចិត្តឲ្យចុះទៅរកអុសរកបន្លែរកផ្លែឈើធ្វើជាអាហារជូនមេណាបៃតាហេតុតែសំណាងនាងនឹងបានជាពុទ្ធមេណាក្នុងផតកម្មនេះនាងចាប់ចែងច្រវាអំពុកលឿនស្លាវទៅដល់បរោះទាំង5ដែលឈើនៅចាំផ្លូវនោះបរោះទាំង5ការបើកឃើញនាងមយីមយាអំទុកដល់ស្រែកហៅនាងហ្វុំឲ្យនាងជួយចម្លងខ្លួនទៅត្រើយម្ខាងនាងមយីមយាអំទុកទៅដល់ឮសម្រែកហៅនាងក៏បងអង្គទូកបរោះទាំង5នោះស្ទុះទៅសួរនាងថាអ្នកនឹងអញ្ជើញទៅណាមកណាសុំចម្លងយើងផងនាងតបថានាងឆ្លងទៅណានាងតបថាអ្នកឆ្លងទៅណាបរោះនោះឆ្លើយថាសុំឆ្លងទៅត្រើយម្ខាងស្ឹងនាងសួរទៀតថាអ្នកឆ្លងទៅប្រាថ្នាការអ្វីបរោះឆ្លើយថានាងអើយខ្ញុំទាំងនេះនឹងរកកន្លែងរក្សាសិលនាងសួរទៀតថាអ្នកទៅរកកន្លែងរក្សាសិលតើប្រាថ្នាជាអ្វីបុរសទាំង5ឆ្លើយថាប្រាថ្នាឲ្យបានត្រាស់ដឹងជាព្រះពុទ្ធបើដូច្នោះអ្នកប្រាថ្នាជាព្រះពុទ្ធខ្ញុំសូមជាម្ដាយអ្នកទាំង5ខ្ញុំនឹងសុខចិត្តចម្លងអ្នកទាំង5ទៅត្រើយទាំងនាយបុរសទាំង5នោះត្រេកអរណាស់ឆ្លើយតបវិញថាសាធុសាធុសំឡេងនាងពីរោះពេកហងនាងមយីមយាបានចម្លងបរោះទាំង5នោះទៅដាក់ត្រូវស្ទឹងនាយតាមបំណងបរោះទាំង5នោះដូចនេះទើបនាងមយីមយាត្រូវបានជាពុទ្ធមេត្តាព្រះពុទ្ធទាំង5ព្រះអង្គក្នុងផតកម្មយើងឯងការបើព្រះពុទ្ធទាំង5ព្រះអង្គនេះបានត្រាស់ដឹងឡើងនៅក្នុងលោកព្រះអង្គបាននឹកឃើញដល់ពាក្យបណ្ដាមរបស់សត្វទាំង5គឺមាន់នាគរាជអណ្ដើកគោក្នុងពេលដែលព្រះអង្គមួយអង្គមួយអង្គបានលាចេញទៅធ្វើធម៌សត្វទាំង5បានផ្ដាំថាបើកូនបានប្រាក់ពីព្រះពុទ្ធសូមឲ្យយកឈ្មោះម្ដាយជាអ្នកថែរក្សាទៅដាក់ជាឈ្មោះរបស់ខ្លួនក្នុងពេលដែលកូនបានប្រាស់ដឹងមកឯងលោកជាតិជាទីបំផុតព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកទើបយកឈ្មោះម្ដាយជាអ្នកថែរក្សាទៅដាក់ជាឈ្មោះតាមបណ្ដាំ1បរោះដែលមានចិញ្ចឹមថែរក្សាដាក់ឈ្មោះថាកកុសន្ធោ2បរោះដែលនិរិយចិញ្ចឹមថែរក្សាដាក់ឈ្មោះថាកោនិកមនោ3បុរសដែលអណ្ដើកចិញ្ចឹមថែរក្សា
ដាក់ឈ្មោះថាកាសប៉ោ4បុរសដែលគោចិញ្ចឹមថែរក្សាដាក់ឈ្មោះថាគោតម៉ៅ5បុរសដែលខ្លាឬរាជសីចិញ្ចឹមថែរក្សាដាក់ឈ្មោះថាអរិយមេត្យោឬព្រះសិអានត្រីមូលហេតុនេះហើយទើបបព្វបរោះខ្មែរផ្នែកខាងវិចិត្រករជាងគំនូលោកយករូបមន្តទៅគូដាក់នៅពីក្រោមព្រះពុទ្ធទ្រង់ព្រះនាមកពុសន្ធោយករូបនេសរាជទៅគូដាក់នៅក្រោមព្រះពុទ្ធទ្រង់ព្រះនាមកោនិកមនោយករូបបណ្ដាលទៅគូដាក់ក្រោមព្រះពុទ្ធទ្រង់ព្រះនាមកសបោយករូបគូគូដាក់នៅក្រោមព្រះពុទ្ធទ្រង់ព្រះនាមថាគោតម៉ៅយករូបខ្លាឬរូបរាជសីទៅដាក់នៅក្រោមព្រះពុទ្ធទ្រង់ព្រះនាមថាអរិយមេត្យោឬព្រះសិអានុត្រីទុកជាប្រវត្តិតទៅរហូតមកដល់សព្វថ្ងៃនេះ